하나님 말씀은 역대상 29장 10절에서 14절 말씀입니다. 십 12절만 함께 합독하겠습니다. 다 찾았습니까? 함께 합독합니다. 그와 우리가 주제를 속하여 저는 만물의 주제가 되사 그의 손에 권세와 능력이 있사오니 모든 사람을 크게 하심과 강하게 하심이 다 주의 손에 있나이다. 아멘. 하나님의 절대 주권을 믿는 믿음입니다. 믿음이란 내가 안 되어질 것을 그냥 내가 믿으니까 되어지고 그러는 게 아닙니다. 믿음은 눈에 보이지 않는 하나님에 대한 영적인 사실을 사실로 보는 것을 말합니다. 이 천지 모든 만물을 하나님이 만드셨다고 내가 믿기 때문에 그렇게 되는 게 아닙니다. 하나님이 천지 모든 만물을 지으신 사실을 사실로 보는 것이 믿음입니다. 오늘 본문은 다윗 왕이 성전 지을 준비를 마치고서 하나님 앞에 고백하는 신앙의 고백입니다. 하나님께서 이스라엘 백성들을 광야길을 성막을 중심으로 해서 이끌어 오셨습니다. 그런데 이스라엘이 아름다운 성전을 짓지를 못하고 있었습니다. 그 예루살렘 땅에 정착을 해가지고 그곳에서 이제 다윗이 성전 지을 준비를 백성들과 더불어서 합니다. 그리고 모든 준비를 마쳤습니다. 그 이후에 아들 솔로몬을 통해서 성전이 지어집니다. 그 모든 것을 이루신 하나님의 역사를 지금 다윗 왕이 믿음으로 신앙을 고백하는 내용입니다. 신앙은 하나님 자녀로 사는 것은 가장 우리 삶이 쉬워지는 겁니다. 대부분 내 생각 때문에 하나님의 말씀을 사실로 보지를 못하는 겁니다. 내가 가진 지식이나 내가 가진 학문으로서
하나님을 이해한다는 것은 잘못된 생각입니다. ចឹងការដែលយើងយល់អំពីព្រះជាម្ចាស់តាមរយៈចំណេះដឹងឬតាមរយៈអ្វីដែលជាគេហៅទ្រឹស្ដីទស្សនៈទាំងនោះវាគឺជាការដែលគេហៅជាដ៏ខុស 고린도전서 1장 21절에서 이렇게 말하고 있습니다. នៅក្នុងព្រះគម្ពីរកូរិនថូសខទី1ចំពុក1ខ21ដល់ខ25គឺមានចែងតែ 세상 지혜로는 하나님을 알 수가 없다. ដែលពឹងផ្អែកទៅលើប្រាជ្ញានៃលោកីនោះមិនអាចឲ្យស្គាល់ដល់ព្រះបានឡើយ 그래서 하나님께서 전도를 통해서 하나님을 나타내셨다. ដូច្នេះហើយបានជាព្រះជាម្ចាស់ព្រះអង្គបានបើកសម្ដែងអំពីអង្គទ្រង់តាមរយៈការដែលផ្សាយដំណឹងល្អ 내 생각으로 하나님을 알 수가 없습니다. តាមរយៈគំនិតរបស់យើងនោះមិនអាចស្គាល់ដល់ព្រះបានឡើយ 내 지혜로 하나님을 이해할 수가 없습니다. តាមរយៈប្រាជ្ញារបស់យើងមិនអាចយល់អំពីព្រះជាម្ចាស់បានទេ 그래서 하나님이 하나님을 나타내셨는데 말씀을 통해서 하나님을 알 수 있는 ដូ 겁니다. ច្នេះបានជាព្រះជាម្ចាស់បានបើកសម្ដែងពីអង្គទ្រង់មកគឺតាមរយៈព្រះបន្ទូលដែលយើងអាចស្គាល់ដល់ព្រះបាន 그 말씀은 요한복음 1장 18절 하나님을 본래 하나님을 본 사람이 없는데 독생하신 하나님 곧 예수 그리스도를 통해서 하나님을 나타내셨다. នៅក្នុងព្រះបន្ទូលនោះគឺនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក1ខ18ដែលដើមឡើយគឺគ្មាននរណាអាចមើលឃើញព្រះជាម្ចាស់ឡើយប៉ុន្តែគឺដោយព្រះចរិត្រានៃព្រះការពីអង្គប៉ុណ្ណឹងហើយដែលព្រះជាម្ចាស់បានសម្ដែងអប់រំមក 그래서 하나님을 알 수 있는 믿음은 들음에서 나며 듣는 것은 그리스도의 말씀이다. ហើយសេចក្តីជំនឿនោះគឺការពីការដែលយើងបានលើហើយការដែលលើនោះគឺលើអំពីព្រះបន្ទូលនៃព្រះគ្រីស្ទ 그리스도의 복음의 말씀을 들을 때 우리에게 하나님의 영적 사실을 아는 믿음이 생겨나는 겁니다. នៅពេលដែលយើងលើអំពីព្រះបន្ទូលដំណឹងល្អនៃព្រះគ្រីស្ទនឹងហើយដែលឲ្យយើងអាចកកើតនូវសេចក្តីជំនឿហើយការពិតខាងឯព្រះវិញ្ញាណដែលយើងមានសេចក្តីជំនឿជឿបាន 이해되시죠? អាចយល់បាន 자, 내 기준 때문에 하나님의 역사를 놓치는 거예요. តែដោយសារតែអ្វីដែលជាស្តង់ដាររបស់យើងហើយដែលធ្វើឲ្យយើងបានបាត់បង់នៅពីការអស្ចារ្យរបស់ព្រះជាម្ចាស់ 내가 가진 기준이 있단 말이에요. វាមានអ្វីដែលជាស្តង់ដារដែលយើងមាន 교회는 이래야 된다. នៅក្នុងជំនុំគឺត្រូវតែធ្វើបែបដូច្នេះ 목사님을 이래야 된다. គ្រូបង្វេត្រូវតែធ្វើចាស់ 하나님은 이래야 된다. ព្រះត្រូវតែធ្វើចាស់ 신앙은 이래야 된다. ពេលជំនឿគឺត្រូវធ្វើចាស់ 내 기준이요. វាគឺជាស្តង់ដាររបស់យើង 그런데 하나님께서 말씀하시고 있는 것은 그리스도가 모든 것의 기준입니다. ក៏ប៉ុន្តែអ្វីដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺត្រូវតែជាព្រះគ្រីស្ទជាស្តង់ដារដល់គ្រប់ទាំងអស់ 왜 그러냐면 하나님이 그리스도를 기준으로 모든 것을 보고 계시기 때문에 ដោយ 그렇습니다. សារតែព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលគ្រប់គ្រងការពេលអ្វីៗទាំងអស់ហើយកម្រិតស្តង់ដាររបស់ទ្រង់នោះគឺជាព្រះគ្រីស្ទ 내 수준으로 하나님을 알 수가 없습니다. តាមរយៈកម្រិតរបស់យើងនោះយើងមិនអាចទៅយល់ពីព្រះបានទេ 하나님의 수준은 하나님의 나라로 나타납니다. ហើយអ្វីដែលជាការកម្រិតរបស់ទ្រង់ព្រះនោះគឺបើបង្ហាញដោយនគរនៃព្រះ 그러면 하나님의 말씀을 바르게 알면 내 수준은 하나님의 능력을 누리는 수준이 되는 거예요. អញ្ចឹងមិនថាបើសិនជាកម្រិតរបស់យើងជាគេហៅថាជាកម្រិតនៃនគរព្រះជាម្ចាស់យើងអាចរីករាយជាមួយនឹងអ្វីដែលជាវិជាស្តារបស់ព្រះជាម្ចាស់បាន 이 사람이 하나님 자녀입니다. ហើយនេះនោះហើយគឺជាកូនរបស់ព្រះជាម្ចាស់ 그런데 마귀는 우리의 생각 가운데 하나님을 모르도록 속이는 겁니다. ក៏ប៉ុន្តែអរិយវាបានបបោបញ្ឆោតនៅក្នុងគំនិតរបស់យើងធ្វើឲ្យយើងមិនអាចស្គាល់ព្រះ 육신적이고 물질적이고 세상적인 기준을 가지고 하나님을 말하고 믿도록 이렇게 속이는 거예요. គឺវាបបោបញ្ឆោតឲ្យយើងជឿដល់ព្រះជាម្ចាស់ទៅតាមអ្វីដែលជាគេហៅថាទឹកខាងរូបសាច់ឈាមឬក៏បែបឲ្យលោកី 내 능력과 내 수준에 딱 붙잡히게 만드는 겁니다. ហើយក៏វាធ្វើឲ្យយើងចាប់ជាប់ជាមួយនឹងអ្វីដែលជាស្តង់ដារនិងជាកម្រិតរបស់ខ្លួនយើង 그런데 다윗과 그 당시에 하나님의 백성들은 이것을 다 뛰어넘어 버린 거예요. ក៏ប៉ុន្តែនៅជននោះស្ដេចដាវីតជាមួយនឹងពួកបណ្ដារាជទាំងអស់គ្នាគឺពួកគាត់គ្នាបានរំលងពួកចេញពី 성전을 짓는데 어마어마한 물질이 들어갑니다. ចឹងនៅក្នុងការដែលសាងសង់ព្រះវិហារគឺត្រូវចំណាយនៅទ្រព្យសម្បត្តិជាច្រើន 그런데 그때 당시 하나님의 백성들 이스라엘 사람들은
자신의 모든 것을 다 드렸단 말이에요. ក៏ប៉ុន្តែនៅក្នុងការដែលសាងសង់នោះពួកប្រធានបណ្ដាឬពួកអ៊ីស្រាអែលទាំងអស់គ្នាគឺគេបានថ្វាយនៅទ្រព្យធនយ៉ាងច្រើន 한 사람도 억지로 하지 않았다. សូម្បីតែម្នាក់ក៏គេមិនបង្ខំចិត្តក្នុងការថ្វាយដែរ 다 자원해서 스스로 원해서 다 드렸다. គឺគេបានថ្វាយទៅកាន់ទ្រង់ដោយអស់ពីចិត្តទាំងនោះ 그랬더니 부족함이 없었다. ដូច្នេះហើយគឺគ្មានខ្វះខាតអ្វីសោះឡើយសម្រាប់ការធ្វើនោះ 그게 하나님 앞에 드리는 믿음이고 헌금이고 신앙생활이고 우리의 삶입니다. ហើយនោះហើយគឺជាការដែលថ្វាយដង្វាយទៅចំពោះព្រះជាម្ចាស់គឺការដែលយើងរស់នៅក្នុងជីវិតនៃសេចក្តីជំនឿហើយវាក៏ជាជីវិតរស់នៅរបស់យើងដែរ 이해되시죠? យល់បាន 자, 그런데 여기에 우리가 지금부터 하나님 자녀로서 이 세 가지를 분명히 나의 것으로 딱 삼으셔야 ប៉ុ 됩니다. ន្តែនៅក្នុងការដែលយើងរស់នៅជីវិតរបស់ព្រះជាម្ចាស់យើងត្រូវតែចាប់យកទាំង3នេះផ្នែករបស់យើង 하나님을 믿되 전적으로 믿어라. នៅពេលដែលថាយើងជឿលើព្រះគឺជឿទាំងស្រុង 내 인생 전체를 두고 나는 하나님의 자녀다. 하나님이 내 인생 책임지신다. 지금 죽어도 괜찮다. 딱 결론을 내리셔야 돼요. អញ្ចឹងយើងត្រូវតែអាចបញ្ចេញនូវសេចក្តីសន្និដ្ឋានថាតែយើងជាកូនរបស់ព្រះជាម្ចាស់គឺព្រះជាម្ចាស់ព្រះអង្គទទួលខុសត្រូវទាំងស្រុងនៅលើជីវិតរបស់យើងទោះបីជាយើងត្រូវស្លាប់ក៏ដោយក៏ប៉ុន្តែវាមិនជាបញ្ហាអ្វីដែរ 자, 그래서 오늘 여기 보면 하나님이 모든 것을 주권적으로 하나님이 주장하시고 움직이고 계시기 때문에 그렇습니다. អញ្ចឹងបើសិនជាយើងមកនៅក្នុងនេះយើងនឹងឃើញហើយថាដោយសារតែព្រះជាម្ចាស់ព្រះអង្គគឺជាអ្នកដែលមានអំណាចទាំងស្រុងទៅលើគ្រប់អ្វីៗទាំងអស់ហ្នឹងអញ្ចឹងហើយបានជាយើងអាចថាជាលោករបស់ច្បាស់ 이 세계의 역사를 하나님이 움직이고 계십니다. គឺព្រះជាម្ចាស់ព្រះអង្គគឺជាអ្នកដឹកនាំនៅគ្រប់ការទាំងអស់នៅលើស្គាល់លោក 우리 인생의 모든 길을 하나님이 딱 잡고 계십니다. ហើយគ្រប់ផ្លូវដំណើរជីវិតរបស់យើងទាំងអស់គឺព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលគេហៅកំណត់អ្នកដែលនៅក្នុងរឿងទាំងអស់ 전적으로 하나님을 믿으시기 바랍니다. សូមឲ្យយើងមានសេចក្តីជំនឿជឿដល់ព្រះជាម្ចាស់ទាំងស្រុង 그래서 로마서 8장 32절 아들을 아끼지 아니하시고 우리에게 내어주시니까 그 아들과 함께 모든 것을 우리에게 주시지 않겠느냐 말씀하고 តែ 있습니다. បានជានៅក្នុងព្រះគម្ពីររ៉ូមចំពោះ8ខ32ដែលព្រះអង្គបានមានព្រះបន្ទូលថាព្រះទ្រង់ដែលមិនសំចៃទុកសំបីថាព្រះបត្រារបស់ទ្រង់តែមួយនោះតើព្រះអង្គមិនប្រទានទាំងអស់មកកាន់យើងរួមជាមួយព្រះបត្រានោះទេអត់ 그 누구도 그리스도 안에서 하나님의 사랑에서 우리를 끊을 자는 없다. ហើយក៏គ្មានអ្នកណាម្នាក់ដែលអាចមានថាកាត់ផ្ដាច់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ក្នុងព្រះបានដែរ 자, 영 졸린 사람은 일어나서 뒤에 가 서 계세요. បើសិនជាមានអ្នកដែលមកវិញទៅទៅឈរនៅ 알겠죠? 알겠죠? 자, 그리스도 안에 있는 하나님의 사랑에서 끊을 어떤 것도 없습니다. អត់មានអ្នកណាម្នាក់ដែលអាចគេហៅកាត់ផ្ដាច់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ក្នុងព្រះបានដែរ 그래서 환란이나 권고나 기적이나 적신이나 위험이나 칼이나 그 어떤 것도 우리를 거기에서 끊을 수는 없다. អញ្ចឹងគឺមិនថាសេចក្តីលំបាកសេចក្តីវេទនាការដែលក្រីក្រការដែលបៀតបៀនឬក៏គេហៅការធ្វើអ្វីក៏ដោយមិនអាចថាកាត់ផ្ដាច់យើងចេញពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់បាន 이해되시죠? អាចយល់បាន 하나님이 모든 것을 주권적으로 움직이고 계십니다. អញ្ចឹងគឺគ្រប់អ្វីទាំងអស់គឺព្រះជាម្ចាស់ព្រះអង្គដឹកនាំនៅក្នុងអំណាច 세상의 역사도 하나님이 움직이고 계십니다. បីតែគេហៅប្រវត្តិសាស្ត្រនៃការផ្ដាច់ទាំងនោះក៏ព្រះជាម្ចាស់ព្រះអង្គជាអ្នកដែល 그 하나님의 주권은 그리스도 안에서 움직입니다. ហើយអ្វីដែលជាអំណាចគ្រប់គ្រងលើទាំងអស់ទាំងក្នុងរបស់ព្រះជាម្ចាស់ 저와 여러분은 그리스도 안에 있습니다. តែខ្ញុំអ្នករាប់គ្នាយើងនៅក្នុងព្រះគ្រីស្ទ 그 그리스도 안에 있는 하나님의 사랑은 그 누구도 끊을 수가 없습니다. ហើយអ្នកដែលនៅក្នុងគេហៅព្រះស្រឡាញ់នៅក្នុងព្រះគ្រីស្ទនោះគឺថាអត់មានអ្វីដែលអាចកាត់ផ្ដាច់យើងចេញអំពីទ្រង់បានដែរ 이것을 전적으로 믿는 믿음. វាគឺជាសេចក្តីជំនឿដែលយើងជឿទាំងស្រុង 자, 그리고 두 번째 계산하지 않는 믿음으로 사시기 바랍니다. ប៉ុន្តែហើយចំណុចទី2គឺសម្រាប់តែយើងរស់នៅតែសេចក្តីជំនឿដែលយើងអត់ស្គិតគិតនៅនេះ 사람은 내가 이렇게 해주면 상대방도 나에게 이렇게 해줬으면 좋겠다라고 하는 마음을 늘 갖고 있단 ម 말이에요. នុស្សតែតែមាននៅបំណងចិត្តតែថាបើសិនជាខ្ញុំធ្វើ
ធ្វើអ្វីដែលចំពោះអ្នកនេះចឹងនឹងរំពឹងថាអ្នកនេះប្រកាសជានឹងធ្វើអ្វីសម្រាប់ខ្ញុំក៏ជាខាងតែមានគេហៅបំណងចិត្តរបស់នឹងចប់ខ្លួនទេ 그래가지고 신앙생활 절대 안 됩니다. បើសិនជាបែបដូច្នេះគឺប្រកាសជាមិនអាចរស់នៅក្នុងជីវិតដូចនេះបាន 절대 하나님의 축복 누릴 수 없습니다. ហើយមិនអាចរីករាយជាមួយនឹងព្រះពររបស់ព្រះជាម្ចាស់បាន 하나님 앞에는 계산하지 않는 믿음이 중요합니다. អញ្ចឹងនៅចំពោះព្រះជាម្ចាស់វាមានសារៈសំខាន់តែដែលយើងត្រូវមានសេចក្តីជំនឿដែលមានចិត្ត 내가 계산해가지고 어떤 일을 한다는 것은 여기에 잡혀 있는 거예요. យើងនៅពេលដែលយើងធ្វើការអ្វីមួយហើយយើងគិតគណនារំពឹងមកនោះគឺមានថាយើងកំពុងតែចាប់ចប់នៅលើជីវិត 사람을 도울 때도 계산하면서 돕는 거 아닙니다. ហើយនៅពេលដែលយើងជួយទៅកាន់មនុស្សក៏មិនមែនឲ្យជួយដោយសារយើងការរំពឹងគណនាបាន 이해되십니까? យល់បានទេ 이 사람이 좀 이상하더라도 내가 도울 수 있는 것은 계속 돕는 거예요. គឺទៅបីជាមនុស្សម្នាក់នោះគឺយើងចំណាយបន្តិចក៏ដោយតែបើអ្វីដែលជាចំណុចត្រូវឲ្យជួយទៅកាន់អ្នកនឹងបន្តជួយគឺបន្តជួយជា 근데 우리는 대부분 내가 이렇게 해주면 이렇게 했으면 해줘야지만 내가 마음이 안 상해요. ប៉ុន្តែភាគច្រើនយើងរកនេះគឺតែងតែមានចិត្តដែលថានៅពេលដែលយើងធ្វើបែបនេះជួយបែបនេះគឺត្រូវតែថាតនៅធ្វើអ្វីមួយបែបនេះទៅយើងថាមិនខកចិត្ត 근데 복음운동, 전도운동은 그렇게 해갖고 되어지는 것이 아닙니다. ក៏ប៉ុន្តែចលនាកាត់តែមិនអត់ចលនាគេហៅនៃការផ្សាយព្រមនឹងអត់ទៅគឺមិនមែនតាមជាការទៅនេះផង 절대로 하나님의 사랑과는 비교할 수 없지만 부모, 엄마, 아버지가 자녀에게 하는 그런 것처럼 되어져야 돼요. អញ្ចឹងមិនថាដែលក៏របស់ព្រះជាចាគឺវាមានអ្វីដែលអាចប្រៀបធៀបបានទេប៉ុន្តែមិនថាការដែលធ្វើបែបការដែលធ្វើអនុគឺត្រូវឲ្យធៀបដូចជាពុកម្ដាយដែលតែងតែធ្វើអ្វីៗសម្រាប់កូន 계산하지 않는 믿음은 그 위에 겁니다. ហើយមិនថាដូចជំនឿដែលអត់គិតទៅនេះគឺវាលើទាំងចំណុចនេះថាទៅ 그런데 그렇게 인간관계를 해도 절대로 우리는 실패하지 않습니다. ប៉ុន្តែដូចខាតយើងមិនមានការបរាជ័យឡើយក្នុងគ្រាទំនងវិញ 제 얘기가 무슨 얘기인지 이해됩니까? ខ្ញុំចង់និយាយពីអ្វីតែយល់ដែរអត់ 주고받고 하는 것은 세상 사람들의 삶의 스타일이에요. អញ្ចឹងមិនថាការដែលផ្ដល់ឲ្យហើយទទួលត្រឡប់មកវិញនឹងគឺជារបៀបនៃមនុស្សនៅលើលោកីនេះគេធ្វើ 우리는 다른 사람을 도울 수도 있고 도울 수도 있고 배려할 수도 있고 또 내가 수고할 수도 있습니다. អញ្ចឹងយើងរាល់គ្នាគឺអាចផ្ដល់ការគេហៅជួយការដែលជោគជ័យឬក៏ផ្ដល់ជាអត្តភាពការហាត់នឿយសម្រាប់មនុស្សផ្សេង 남을 도우려고 하면 세 가지가 필요해요. ជាងដើម្បីជួយទៅកាន់គេថាមនុស្សផ្សេងទៀតនោះគឺត្រូវការ3ចំណុច 내가 나의 시간을 낼 수 있어야 돼요. គឺត្រូវអាចចំណាយពេលវេលារបស់ខ្លួនឯង 내가 힘을 들여야 됩니다. ត្រូវគេហៅចំណាយកម្លាំង 내가 내 돈을 써야 돼요. ហើយត្រូវចំណាយលុយរបស់ខ្លួន 그래야 다른 사람을 도울 수가 있습니다. នឹងទៅអាចជួយទៅកាន់ផ្សេង 혹은 내가 나의 지식이나 이런 것들을 전달하기도 합니다. ឬក៏ផ្ដល់ជាគេហៅវិទ្យាចំណាយរបស់យើងទៅកាន់អ្នកណា 그런데 신앙생활하고 하나님의 응답과 축복을 받는 데 있어가지고 조금 더 다른 사람을 위해서 시간을 낼 줄 몰라요. ក៏ប៉ុន្តែនៅក្នុងជីវិតនៃសេចក្តីជំនឿហើយការដែលយើងទទួលបានចម្លើយនៃការឆ្លើយតបពីម្ចាស់តែយើងមិនចេះចំណាយពេលវេលារបស់យើងសម្រាប់អ្នកណាឡើយ 내가 다른 사람을 위해서 조금 더 힘든 일 이런 걸 못해요. ហើយយើងក៏មិនចេះគេហៅចំណាយកម្លាំងឬក៏ពិបាកអីសម្រាប់អ្នកណាគេមិនដែរ 내 돈을 조금 더 다른 사람을 허투루 쓸 수가 없어요. ហើយយើងក៏មិនអាចចំណាយលុយកាក់របស់យើងសម្រាប់តែបន្តិចបន្តួចទៅកាន់អ្នកណា 내가 아는 것을 전달하고 싶은 마음이 전혀 없어요. អ្វីដែលយើងដឹងហើយយើងគ្មានចិត្តសម្រាប់តែបន្តិចក្នុងការប្រាប់ទៅកាន់អ្នកណា 제가 보장합니다. 절대로 하나님의 응답받고 축복받는 인생이 될 수 없습니다. អញ្ចឹងគឺខ្ញុំហ៊ានថាបើបែបដូច្នោះគឺយើងនឹងមិនអាចទទួលបានចម្លើយនៃការឆ្លើយតបនឹងព្រះពរពីព្រះជាម្ចាស់បានឡើយ
우리가 하나님 자녀로서 믿음을 가지고 전도운동 속에 하나님의 축복을 누리는 길은 이게 따라와야 돼요. អញ្ចឹងនៅក្នុងការដែលយើងរស់នៅជាកូនរបស់ព្រះជាម្ចាស់ហើយធ្វើចលនានៃការដែលផ្សាយពីដំណឹងល្អគឺត្រូវតែមានចំណុចទាំងអស់ហ្នឹងដែលវាត្រូវមកតាមនេះដែរ 말로 하는 건 절대로 중심이 담길 수가 없는 거예요. អញ្ចឹងគេហៅការដែលនិយាយតាមរយៈពាក្យសម្ដីគឺវាមិនអាចបញ្ជាក់ពីអ្វីដែលជាជំហរឬក៏ជាចំណុចស្នូលបាន 그런데 내가 시간을 들이고 내가 힘을 들이고 돈을 들이고 나의 지식을 전달하는데 여기에 계산 없는 것이 필요하단 말이에요. ក៏ប៉ុន្តែនៅក្នុងការដែលយើងចំណាយពេលវេលាយើងចំណាយកម្លាំងលុយកាក់ក៏ដូចជាប្រាប់ផ្ដល់ឲ្យអ្វីជាចំណែករបស់យើងគឺវាត្រូវការនៅសេចក្តីជំនឿដែលមិនពីណា 이해되시죠? យើងអាចយល់បាន 자, 왜 그러냐면 하나님이 모든 것에 사람을 크게 하고 강하게 하는 것이 주의 손에 있는 거예요. ហើយអ្វីបានជាអញ្ចឹងដោយសារតែការដែលព្រះជាម្ចាស់បើថាធ្វើឲ្យអ្នកនឹងលើកជាធំឬក៏ឲ្យមានកម្លាំងទៅកាន់មនុស្សទាំងអស់ហ្នឹងគឺនៅក្នុងខរបស់ព្រះ 내가 처다한테 잘해줬다. 그랬더니 처다가 나한테 잘했다. 이것 때문에 내가 다른 큰 일을 할 수 있는 것은 아니라는 말입니다. អញ្ចឹងវាជាពាក្យដែលមានន័យថាខ្ញុំធ្វើល្អដាក់ឆដាហើយដល់ឆដាបន្តល្អមកកាន់ខ្ញុំវិញទើបខ្ញុំអាចធ្វើកិច្ចការអីទៅធំមិនមែនបែបឆដា 나의 삶이 하나님의 손에 딱 붙잡혀야만 하나님이 하시고자 하는 일에 쓰임 받는 អ 거예요. ញ្ចឹងតើតែជីវិតរបស់យើងត្រូវបានចាប់ជាប់វាថាទាំងត្រង់ក្នុងប្រហោះរបស់ព្រះជាម្ចាស់ទើបយើងអាចទទួលបានការប្រើប្រាស់ពីព្រះជាម្ចាស់ក្នុងកិច្ចការរបស់ទ្រង់របស់ព្រះ 내가 경제적으로 부하게 사는 것, 귀한 자리에 가는 것이 다 주의 손에 있단 말이에요. អញ្ចឹងគឺជាសេចក្តីដែលថាការដែលយើងរស់នៅជាអ្នកឬក៏ជាអ្នកដែលមានដល់គេឈ្មោះទាំងអស់គឺស្ថិតនៅក្នុងខរបស់ព្រះជាម្ចាស់ 다른 말로 말하면 우리의 기준은 세상 기준이기 때문에 사람이 나를 세운다라고 착각합니다. បើនិយាយពេលមួយទៀតទៅដោយសារតែអ្វីដែលជាស្តង់ដាររបស់យើងវាជាស្តង់ដារគេហៅមនុស្សលោកអីចឹងហើយដែលធ្វើឲ្យយើងគិតថាគឺតាមរយៈមនុស្សហ្នឹងឯងដែលអាចតម្កល់យើងឡើងបាន 나를 돕고 나를 세우는 분은 하나님이십니다. អ្នកដែលជួយយើងអ្នកដែលគេហៅតាំងយើងគឺជាព្រះជាម្ចាស់ 이해되십니까? អាចយល់បានទេ 그래서 우리는 얼마든지 남을 도울 수 있고 배려할 수 있고 다른 사람을 위해서 수고할 수 있는 사람이 되는 ដូច្នេះ 거예요. ហើយបានជាយើងត្រូវអាចខ្លាយជាមនុស្សដែលអាចប្រើការជួយទៅកាន់គេការដែលគេថាអត់អាចឬក៏ប្រើទៅភេទឬការដែលយើងលើកបង្ហាញលើសម្រាប់ 내 시간과 나의 힘과 내가 가진 돈과 내가 가진 지식을 다른 사람을 위해서 쓸 수 있고 수고할 수 있고 또 그것 때문에 내가 힘들어할 이유가 없다 이 말이에요. អញ្ចឹងគឺជាពេលដែលថាអ្វីដែលជាគេហៅចំណុចដែលយើងមានអាចផ្ដល់ឲ្យលើកាក់ឬក៏កម្លាំងយើងអាចចំណាយសម្រាប់ដែលថាអ្នកនឹងហើយយើងក៏មានហេតុផលអីដែលត្រូវទៅបាន 절대로 신앙생활 그리고 인생 계산하는 그런 인생 살지 말기 바랍니다. អញ្ចឹងឃើញថាពួកយើងរាល់គ្នានឹងមិនរស់នៅក្នុងជីវិតស្អីជាដែរឲ្យលំបាកឬក៏ការដែលយើងមានស្អីជាកិច្ចការណា 여러분들이 계산해가지고 월급 계산해가지고 100년 계산해가지고 나는 이렇게 모아서 뭘 해야 되겠다. 절대로 그렇게 되는 법도 없고 그렇게 해봐야 큰 건물 한 채도 못 지어요. អញ្ចឹងមិនថាដូចជាអ្នករាល់គ្នាមានការគិតនៅពីប្រាក់ខែរបស់យើងថា100ឆ្នាំយើងសន្សំក្នុងការដែលទៅធ្វើអ្វីមួយក៏ដោយវាមិនអាចទៅរួចហើយទោះបីជាអ្នករាល់គ្នាប្រឹងប្រមូលយ៉ាងណាក៏មិនអាចទៅសាងសង់អគារមួយបាន 근데 여러분의 인생이 하나님의 손에 딱 붙잡히면 세계를 움직이는 사람이 돼요. ក៏ប៉ុន្តែបើសិនជាអ្នកជីវិតរស់នៅរបស់អ្នករាល់គ្នាបាននៅក្នុងការចាប់ផ្ដើមប្រហោះរបស់ព្រះជាម្ចាស់ហើយគឺយើងនឹងក្លាយទៅជាអ្នកដែលត្រូវមកកាន់ស្គាល់លោកបាន 그리스도 안에 지혜, 지식, 모든 부하가 다 있다. ជានៅក្នុងព្រះគ្រីស្ទគឺមានគ្រប់ទាំងអស់ទាំងចំណេះដឹងទាំងប្រាជ្ញាទាំងគ្រប់បាន 고린도후서 여기에서 6절부터 6장 8절 10절에서는 우리는 무명한 자 같으나 유명하고 죽은 자 같으나 살아있고
징계를 받은 자 같으나 죽지 아니하고 근심하는 자 같으나 항상 기뻐하고 가난한 자 같으나 모든 사람을 부욕케 하고 아무것도 없는 자 같으나 모든 것을 가진 자로다 말하고 있어요. ហើយនៅក្នុងព្រះគម្ពីរកូឡូសមានថានៅក្នុងព្រះគម្ពីរកូឡូសចំពោះ6ខ6 7 8នេះផងដែរក៏មានចែងអំពីការដែលមានថាពួកយើងរាល់គ្នាប្រៀបដូចជាអ្នកដែលត្រូវស្លាប់ហើយប៉ុន្តែមិនស្លាប់ទេប្រៀបដូចជាអ្នកដែលគេហៅត្រូវបាត់បង់ក៏តែអត់បាត់បង់គេថាពួកយើងរាល់គ្នាហ្នឹងមិនត្រូវវិញ្ញាណក៏មិនត្រូវបាត់បង់ដែរ 여러분 이 신앙에 대해서 하나님 앞에서 혹은 사람에 대해서 계산 없이 딱 나아가기 시작할 때 하나님도 계산 없이 여러분의 삶을 축복하시는 겁니다. អញ្ចឹងមិនថានៅពេលដែលអ្នករាល់គ្នាដែលរស់នៅក្នុងជីវិតនៃសេចក្តីជំនឿគឺយើងមានសេចក្តីជំនឿដែលអត់គិតនៅនៃចំពោះព្រះជាម្ចាស់លោកព្រះជាម្ចាស់ក៏ព្រះអង្គត្រូវតែប្រទានដោយមិនគិតនៅនៃទៅកាន់យើងរាល់គ្នា 우리는 사람에게 가장 영향을 받습니다. យើងរាល់គ្នាតែងតែទទួលបានគេហៅនៅអតិពលច្រើនណាស់ពីមនុស្ស 나의 현실에 가장 영향을 받습니다. ហើយយើងទទួលបាននៅគេហៅអតិពលពីអ្វីដែលជាស្ថានភាពនៅចំពោះមុខយើង 내가 하는 일과 물질에 가장 영향을 받습니다. ហើយយើងទទួលបានអតិពលយើងទទួលរងអតិពលពីកិច្ចការដែលយើងធ្វើឬក៏ទ្រព្យធន 그런 것에 영향받지 않는 믿음을 가지고 사는 거예요. អញ្ចឹងគឺយើងរស់នៅក្នុងជីវិតមួយដែលមិនទទួលរងអតិពលពីអាត្មាឡើយ 자요. 역대상 29장 14절 이렇게 말하고 있습니다. 다윗은 អញ្ចឹងនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី1ចំពោះ29ខ14គឺមានចែងថាឆែកដែលដាវីតគាត់បាននិយាយ 내가 가진 모든 것들이 다 주께서 주셨다. អញ្ចឹងគឺមិនថាគ្រប់ទាំងអស់ដែលខ្ញុំមាននោះគឺខ្ញុំបានថ្វាយទៅកាន់ព្រះអង្គចា៎ 내가 누군데 도대체 이렇게 하나님의 은혜를 누리게 됐냐 이렇게 고백하고 있어요. សុទ្ធតែខ្ញុំអ្នកណាជាតើខ្ញុំជាអ្នកណាទៅដែលអាចរីករាយជាមួយព្រះគុណគ្រប់ព្រះគុណរបស់ព្រះព្រះចា៎បាន 이런 것에 영향받는 그런 인생 되지 말기 바랍니다. 사람이나 현실이나 물질이나 ស្ថិតនៅក្នុងនឹងខ្លាចជាអ្នកដែលទទួលរងអតិពលពីអ្វីៗពីមនុស្សឬក៏ស្ថានភាពចំពោះមុខឬក៏កិច្ចការទាំងឡាយ 하나님은 그리스도 안에서 우리의 모든 필요한 것을 채우신다. ព្រះជាម្ចាស់ព្រះអង្គបំពេញមកទាំងអស់នៅអ្វីដែលជាតម្រូវការរបស់យើងនៅក្នុងជីវិត 우리의 싸우는 무기는 육신의 것이 아니다. ហើយគ្រឿងសត្រូវបទពិជ័យរបស់យើងនេះគឺមិនមែនជារបស់ខាងចិត្តទេឡើយ 세상과 사단의 어떤 견고한 진리라도 다 무너뜨리는 하나님의 능력이다. វាគឺជាព្រះចេស្តាអត្ររបស់ព្រះជាម្ចាស់វិញដែលអាចព្រោះរំលងទាំងអស់ទាំងគេហៅផងទេដំងមួនរបស់ឯង 세상의 모든 이론을 다 무너뜨리는 것이다. ហើយក៏រំលែកចោលទាំងអស់នៅគេហៅជានៅទ្រឹស្ដីតម្រៃរបស់លោកឡើយ 하나님 아는 것을 대적해서 높아진 모든 것들을 다 무너뜨린다. ហើយក៏នឹងគេហៅរំលងទាំងអស់នៅស្ដីទាំងឡាយតែលើកខ្លួនពោះតោះជាមួយនឹង 그래서 모든 생각을 사로잡아서 그리스도께 복종케 하는 것이다. ហើយក៏នាំគ្រប់អស់ទាំងគំនិតទាំងឡាយឲ្យចូលមកចុះចូលជាមួយនឹងព្រះគ្រីស្ទ 이해돼요? យើងអាចយល់បានដែរអត់ 그저 많이 많이 안다고 착각하시면 안 됩니다. អញ្ចឹងកុំឲ្យយើងមានការភ័ន្តច្រឡំថាយើងបានដឹងបានស្គាល់ច្រើនឡើយ 나는 아무것도 모른다고 착각하면 안 됩니다. ហើយកុំឲ្យមានការភ័ន្តច្រឡំថាខ្ញុំអត់ដឹងអ្វី 나는 영어를 조금 한다고 해서 뽐내고 그러면 안 됩니다. ហើយកុំឲ្យយើងមានការដែលអួតខ្លួនដោយសារយើងចេះភាសាអង់គ្លេស 나는 영어를 모른다고 해가지고 주눅 들며 살면 안 됩니다. ហើយកុំឲ្យយើងមានការដែលរស់នៅគេហៅថារញងខ្លាចគេដោយសារតែយើងអត់ចេះភាសាដែរ 믿음을 가지고 사셔야 តែ 됩니다. ទៅរស់នៅដោយសេចក្តី 하나님의 능력을 전적으로 믿는 믿음으로 គឺរស់នៅដោយសេចក្តីជំនឿដែលយើងជឿលើគេថាដែលជឿលើព្រះជាម្ចាស់ទាំងស្រុង 계산하지 않고 계산 없는 믿음으로 ហើយក៏រស់នៅដោយសេចក្តីជំនឿដែលយើងនឹងគិតគណនារបស់យើង 사람이나 현실이나 물질이나 나의 일에 영향받지 않는 믿음으로 ហើយក៏រស់នៅដោយសេចក្តីជំនឿ
ដែលយើងមិនទទួលរងឥទ្ធិពលពីមនុស្សពីស្ថានភាពនៃឆ្ពោះមុខឬក៏ពីការអ្វីដែរ 저와 여러분은 하나님의 자녀입니다. ហើយខ្ញុំនិងអ្នករាល់គ្នាយើងគឺជាកូនរបស់ព្រះជាម្ចាស់ 하나님의 자녀는 하나님이 책임지시고 인도하십니다. កូនរបស់ព្រះជាម្ចាស់គឺព្រះជាម្ចាស់ជាអ្នកដែលដឹកនាំហើយជាអ្នកដែលទទួលខុសត្រូវ 세상 사람들과 여러분들은 다른 사람들입니다. ហើយអ្នករាល់គ្នាជាមួយនឹងមនុស្សរាល់កាយគឺខុសគ្នា 열심과 수고가 여러분들의 열심과 노력이 여러분들의 삶의 방식이 아닙니다. ហើយការដែលរស់នៅក្នុងជីវិតមួយដែលខិតខំតស៊ូដោយនឿយដែលហត់នឿយមិនមែនជាវិធីសាស្ត្រនៅក្នុងការរស់នៅរបស់អ្នករាល់គ្នា 저와 여러분은 하나님의 은혜 아래 있기 때문에 믿음이 우리의 삶의 방식입니다. ដោយសារតែអ្នករាល់គ្នាជាមួយខ្ញុំគឺយើងរស់នៅក្រោមព្រះគុណរបស់ព្រះជាម្ចាស់ដូច្នេះហើយវិធីសាស្ត្រនៅក្នុងការដែលរស់នៅរបស់យើងគឺដោយសេចក្តីជំនឿ 아셨지요? យើងយល់បានទាំងអស់គ្នា 기도하겠습니다. អធិដ្ឋាន 하나님 អរគុណ 감사합니다. ព្រះជាម្ចាស់ 하나님의 절대 주권을 믿는 믿음이 서게 សូមឲ្យ 하옵소서. យើងអាចឈរនៅលើសេចក្តីជំនឿដែលជឿទាំងស្រុងទៅលើព្រះជាម្ចាស់ 믿음의 하나님의 역사를 날마다 누리게 하옵소서. ជារៀងរាល់ថ្ងៃសូមឲ្យយើងអាចរីករាយជាមួយកិច្ចការចាស់របស់ព្រះជាម្ចាស់ដោយសេចក្តីជំនឿ 예수 그리스도 이름으로 기도하옵나이다. 아멘. 아멘.